មនុស្សឆ្លាតពិតប្រាកដត្រូវចងចាំចំណុច3នេះធានាថាទំនាក់ទំនងរបស់អ្នកនឹងកាន់តែល្អឡើងទី1ចាប់ពីពេលនេះតទៅនៅពេលជួបរឿងអ្វីមួយដែលធ្វើឲ្យអ្នករំជើបរំជួលចូលបិទមាត់របស់អ្នកព្រោះគ្រោះកាចទាំងអស់គឺកើតចេញមកពីមាត់កុំតាំងខ្លួនជាមនុស្សឆ្លាតជាងគេទី2នៅពេលដែលអ្នកបានសម្រេចជោគជ័យណាមួយហើយកុំទៅដើរបង្ហាញវាគ្រប់ទិសទីកុំធ្វើឲ្យអ្នកដទៃច្រណែនឈ្នានេះអ្នកបានសង្កេតឃើញទេថាផ្កាដែលស្អាតជាងគេតែងតែជាផ្កាដំបូងគេដែលត្រូវបានគេបេះដើមឈើដែលលូតត្រង់ស្អាតជាងគេតែងតែជាដើមឈើដែលត្រូវបានគេកាប់មុនគេមនុស្សដែលមានទេពកោសល្យតែងតែត្រូវបានគេវាយប្រហារមុនគេនេះគឺជាហេតុផលដែលជៀសមិនរួចដូច្នេះមនុស្សត្រូវមានការវឹកហាត់ខ្លួនឯងត្រូវមានគុណភាពខាងក្នុងកុំធ្វេសប្រហែសកុំបង្ហាញទេពកោសល្យច្រើនពេកទើបអ្នកនឹងមានអនាគតល្អទី3កុំឲ្យតែស្អីបន្តិចខឹងឡើងមនុស្សដែលមានប្រាជ្ញាគឺគ្មានអារម្មណ៍រំជើបរំជួលទេមានតែមនុស្សល្ងង់ទេដែលចេះតែខឹងរាល់ថ្ងៃ